សួស្តីបងប្អូនអរគ្នាថ្ងៃនេះខ្ញុំមានចំណេះដឹងថ្មីមួយចង់ចែករំលែកដល់បងប្អូនអរគ្នាវីដេអូមុនគឺខ្ញុំបានចែករំលែកដល់បងប្អូនអរគ្នាហើយគឺរបៀបយករូបភាពធ្វើឲ្យមានចលនាហើយបំលែងទៅជាវីដេអូហើយសម្រាប់វីដេអូនេះគឺខ្ញុំចង់ចែករំលែកដល់បងប្អូនអរគ្នាគឺរបៀបយកវីដេអូមកបំលែងធ្វើជារូបភាពខ្លះហើយជាវីដេអូខ្លះសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់ចេះតោះចូលទៅធ្វើជាមួយខ្ញុំទាំងអស់គ្នាដើម្បីធ្វើបានបងប្អូនទាំងអស់គ្នាត្រូវតែមានកម្មវិធី Insert មួយដើម្បីកាត់តហើយសម្រាប់បងប្អូនទាំងអស់គ្នាដែលមិនទាន់មានទេបងប្អូនទាំងអស់គ្នាអាចចូលទៅ download នៅក្នុងកម្មវិធី Play Store ឬក៏ App Store បានហើយសម្រាប់បងប្អូនដែលប្រើ iOS បងប្អូនអាចចូលទៅ download នៅក្នុង App Store ហើយសម្រាប់បងប្អូនដែលប្រើ Android បងប្អូនទាំងអស់គ្នាអាចចូល download នៅក្នុង Play Store បានអូខេដើម្បីកុំឲ្យបងប្អូនខាតពេលវេលាយូរតោះចូលទៅធ្វើជាមួយខ្ញុំទាំងអស់គ្នាជាដំបូងសូមបងប្អូនទាំងអស់គ្នាចុចចូលកម្មវិធី Insert មកហើយបន្ទាប់មកដល់ចំណុចនេះគឺបងប្អូនទាំងអស់គ្នាចុចលើកន្លែងវីដេអូបន្ទាប់មកបងប្អូនទាំងអស់គ្នាចុចលើ New មកដល់ចំណុចនេះគឺបងប្អូនទាំងអស់គ្នាជ្រើសរើសវីដេអូណាមួយដែលបងប្អូនចង់ធ្វើឲ្យមានចលនាអញ្ចឹងបងប្អូនគ្នាធ្វើបំលែងវីដេអូទៅជារូបភាពខ្លះហើយទៅជាវីដេអូខ្លះចឹងបងប្អូនគ្នាឥឡូវខ្ញុំឧទាហរណ៍ថាវីដេអូនេះមួយបងប្អូនគ្នាវីដេអូនេះមួយតោះមកខ្ញុំសូមបិទសំឡេងសិនបងប្អូនគ្នាដោយសារតែនៅជាប់សំឡេងបន្ទាប់មកបងប្អូនចុចលើកន្លែងសញ្ញាគ្រីសមកឡើយខ្ញុំគបៀសចុះវាឡើងហ្នឹងអូខេបងប្អូនគ្នាបន្ទាប់មកបងប្អូនអាចចូលមកខាងឆ្វេងដៃនេះកន្លែងនេះអាចបដូរទំហំដែលបងប្អូនចង់យកទៅផុសនៅដូចជា YouTube Facebook អីដូចជា TikTok អីបងប្អូនគ្នាអាចបដូរទំហំតាមតម្រូវការរបស់បងប្អូនដែលចង់បដូរទៅខ្ញុំយក9:16សម្រាប់ផុសលើវីដេអូ Reel បន្ទាប់មកបងប្អូនគ្នាចុចលើសញ្ញាគ្រីសមកដើម្បីទទួលបានទំហំហ្នឹងមកដល់ចំណុចនេះគឺបងប្អូនគ្នាអាច play មើលនេះគឺជាវីដេអូដែលខ្ញុំបានថតបងប្អូនគ្នាហើយបន្ទាប់មកបងប្អូនគ្នាចង់យកវីដេអូហ្នឹងបំលែងទៅជារូបថតខ្លះអូខេបងប្អូនគ្នាបន្ទាប់មកបងប្អូនគ្នាចុចឥឡូវឧទាហរណ៍ថាបងប្អូនចង់បំលែងត្រង់ចំណុចប៉ុណ្ណឹងបងប្អូនចំណាំកន្លែងបន្ទាត់ហ្នឹងពេលណាដែលបងប្អូនដាក់ត្រង់បន្ទាត់ឡើយណាគឺវាចេញត្រឹមហ្នឹងចឹងណាបងប្អូនគ្នាតមកបងប្អូនចុចឲ្យចំតមកបងប្អូនរមើលអូទៅខាងឆ្វេងដៃបងប្អូនឃើញកន្លែងសញ្ញារូបដូចចដែងសញ្ញាបកាយចឹងបងប្អូននេះគឺសញ្ញាខ្វែងបកាយហ្នឹងឡើយខ្ញុំគបៀសចុះគបៀសឡើងហ្នឹងបងប្អូនគ្នាបន្ទាប់មកបងប្អូនចុចឲ្យចំកន្លែងហ្នឹងមកអូខេពេលណាដែលបងប្អូនចុចចំកន្លែងហ្នឹងគឺវាបានបំលែងវីដេអូហ្នឹងគឺទៅជារូបភាពហើយបងប្អូនគ្នាហើយបងប្អូនទាំងអស់គ្នាចង់បានរូបភាពប្រវែងប្រមាណវិនាទីឬក៏ប្រមាណនាទីបងប្អូនអាចអុសវាបានបងប្អូនអាចអុសវាទៅខាងស្ដាំមកបងប្អូនចង់បានវែងប្រមាណក៏បានដែរបងប្អូនគ្នាឥឡូវខ្ញុំចង់បានតែបន្តិចទេខ្ញុំអុសវាទៅវិញចង់បានតែប៉ុណ្ណេះទេបងប្អូនគ្នាគឺត្រឹមតែ10វិនាទីទេអូខេតមកបងប្អូនសាក play មើលគឺវាបានបំលែងទៅជារូបភាពហើយឃើញវាឡើងមានចលនាណាបងប្អូនគ្នាហើយបន្ទាប់មកបងប្អូនទាំងអស់គ្នាចង់រូបភាពហ្នឹងធ្វើឲ្យមានចលនាដើមមួយយឺតបងប្អូនគ្នាអាចធ្វើបានទៀតគ្រាន់តែបងប្អូនគ្នាចុចចំកន្លែងហ្នឹងមកហើយបន្ទាប់មកបងប្អូនទាំងអស់គ្នាចុចលើសញ្ញាផ្កាយដើម្បីឲ្យចេញសញ្ញាដកចេះដើម្បីបានជោគជ័យអញ្ចឹងបងប្អូនគ្នាបន្ទាប់មកបងប្អូនទាំងអស់គ្នាចុចចូលកន្លែងនេះបន្ទាប់មកបងប្អូនគ្នាចុចកន្លែងសញ្ញាបូកដដែលដើម្បីឲ្យចេញសញ្ញាដកហើយបន្ទាប់មកបងប្អូនទាំងអស់គ្នាចង់យកដៃម្រាមដៃ2ដាក់ចូលនៅក្នុងស្កត់ឲ្យជាប់វីដេអូរបស់បងប្អូនហើយបងប្អូនចង់បរិចវាឲ្យធំមកបរិចវាតិចមកបងប្អូនបរិចចាំមកដើម្បីហើយបន្ទាប់មកបងប្អូនទាំងអស់គ្នាទាញវាមកក្រោយហើយដើម្បី play វាមើលដើម្បីឲ្យវារូបភាពមានចលនាហើយច្បាស់ចឹងបងប្អូនគឺគេធ្វើបែបហ្នឹងដើម្បីដូចជាយកវីដេអូរបស់គេមកដើម្បីបំលែងវីដេអូខ្លះទៅជា
រូបភាពខ្លះដើម្បីកុំឲ្យជាប់ copyright និងបញ្ចូលសំឡេងទៅគឺអាចបងប្អូនអាចយកទៅផុសបានហើយសង្ឃឹមថាវីដេអូនេះគឺបងប្អូនអ្នកគ្នាអាចជាប្រយោជន៍ដល់បងប្អូនអ្នកគ្នាសម្រាប់បងប្អូនដែលចង់រកលុយជាមួយនឹងដូចជា YouTube Facebook ដូចជា TikTok អីជាដើមសង្ឃឹមថាបងប្អូនអ្នកគ្នាអាចធ្វើបានហើយបន្ទាប់មកបងប្អូនដែលបានធ្វើហើយបងប្អូនអ្នកគ្នាចង់ save យកវីដេអូរបស់ហ្នឹងបងប្អូនអ្នកគ្នាមើលអក្សរខាងលើដាក់ថា export ហ្នឹងបងប្អូនអ្នកគ្នាចុចចូលកន្លែងហ្នឹងមកហើយបន្ទាប់មកបងប្អូនអ្នកគ្នាមើលទំហំមាន18ហ្នឹងគឺអាហ្នឹងគឺ full HD ហើយបងប្អូនអ្នកនេះ30តមក MP4 គឺត្រូវហើយបន្ទាប់មកបងប្អូនអ្នកគ្នាចុចលើកន្លែង export ហ្នឹងដើម្បី download បានពេលណាដែលបងប្អូនចុចទៅគឺមានការផ្សព្វផ្សាយពាណិជ្ជកម្មឲ្យសម្រាប់បងប្អូនអ្នកគ្នាដែលប្រើ insert free គឺមានការផ្សព្វផ្សាយពាណិជ្ជកម្មហើយពេលណាដែលបងប្អូនអ្នកគ្នាផ្សព្វផ្សាយពាណិជ្ជកម្មចប់បងប្អូនចុចសញ្ញាខ្វាយមកដើម្បីឲ្យ insert ហ្នឹង download ចប់ពេលណាដែលវាវិលចប់គឺ download បានសម្រាប់ហើយតមកបងប្អូនអ្នកគ្នាឆែកចូលនៅក្នុងកន្លែងវីដេអូរបស់បងប្អូនកន្លែង photo ហ្នឹងឃើញហើយបងប្អូនគ្នាអូខេបងប្អូនអ្នកគ្នាវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេជួបគ្នានៅវីដេអូថ្មីៗបន្តទៀតសូមអរគុណនិងសូមជម្រាបលា